សូមចូលរួមសោកស្ដាយផងកញ្ញាទុំរដ្ឋាជួបទុក្ខធំម្ដាយទទួលមរណភាពដោយសារតែជំងឺមួយនេះជារឿងមួយដ៏រន្ធត់សម្រាប់ក្រុមគ្រួសារតារាសម្ដែងនិងបង្ហាញម៉ូដទុំរដ្ឋានិងទុំវតីដែលត្រូវបានម្ដាយជាទីស្រឡាញ់ទទួលមរណភាពកាលពីម៉ោង11រំលងអធ្រាត្រឈានចូលថ្ងៃទី1ខែសីហាឆ្នាំ2020ដោយរោគកាំងបេះដូងអ្នកនាងចន់ច័ន្ទលក្ខណាប្រធានសមាគមសិល្បករខ្មែរបានបង្ហោះសារថាម្ដាយប្អូនស្រីទុំរដ្ឋាបានទទួលមរណភាពហើយបងសូមចូលរួមរំលែកទុក្ខផងអូនអូនពឹងបងឲ្យជួយចាត់ចែងពិធីបុណ្យបងចង់ទៅជួយអូនណាស់តែឆ្នាំនេះបងពិតជាពិបាកណាស់អូនដែលឡែកគេសង្កេតឃើញអ្នកសិល្បៈស្និទ្ធស្នាលជាច្រើនបានខមមិនចូលរួមរំលែកទុក្ខមានដូចជាអ្នកនាងនៅសូនីតាបានបង្ហោះសារថាលឿនពេកហើយបងអើយទើបឃើញមកសិលមិញបងបង្ហោះរូបគាត់ដើរលេងសោះថ្ងៃនេះគាត់ទៅចោលពួកបងបាត់សឹងតែមិនជឿតតែសោះគាត់ទៅបានសុខហើយបងទើបរត់ថាទំវតីចំណែកឯកញ្ញាពលិតាបានបង្ហោះសថាមិនគួរឲ្យជឿទេហេតុអ្វីមកទៅលឿនម្លេះប្អូនសូមចូលរួមរំលែងទុក្ខដល់ក្រុមក្រមមួយនេះផងណាបងស្រីប្អូនប្រុសនិងប៉ាទំវតីទំរថាសូមឲ្យវិញ្ញាណខណ្ឌម៉ាក់ទៅឲ្យបានសុខផងហើយកញ្ញាសូដានេតាក៏បានបង្ហោះដែរថាពិតជាមិនគួរឲ្យជឿទេម៉ាក់ហេតុអីក៏លឿនដល់ថ្នាក់នេះសូមម៉ាក់ទៅឲ្យបានសុខបងសូមចូលរួមរំលែងទុក្ខផងចំណែកឯលោកអ៊ំជីវ៉ាក៏បានទៅចូលរួមកំដរសពម្ដាយទំរថាដល់ផ្ទះផងដែរចាប់ប្រិមិត្តជាទីគ្រប់រាប់អាននេះគឺជារឿងដ៏សោកសៅមួយសម្រាប់កញ្ញាទំរថាដែលគាត់បានជួបទុក្ខធំដោយម្ដាយទទួលមរណភាពដោយសារតែជំងឺកាំងបេះដូងហើយក្នុងនោះផងដែរឃើញថាមានសិល្បករសិល្បករនីក៏បានបង្ហោះសារចូលរួមរំលែកទុក្ខផងដែរហើយចំណែកខ្ញុំវិញគឺមានតែការចូលរួមរំលឹកទុកទៅដល់ក្រុមគ្រួសាររបស់កញ្ញាទុំរដ្ឋាក៏ដូចជាសូមឲ្យវិញ្ញាណខន្ធរបស់អ្នកមីងទៅកាន់សុគតិភពកុំបីខ្លួនទៀតឡើយចាតែតាំងទៅនឹងអត្តបទនេះនាងខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងសូមបន្តជូននៅអត្តបទទី2តទៅទៅនឹងរឿងក្តីវ៉ានីឡាត្រូវសាឡាអ៊ូទ័របើកពេលប្រកាសសាលក្រមទៅចុងខែសីហាគណៈអតីតគូស្នេហ៍មិនបង្ហាញខ្លួនបន្ទាប់ពីបានកោះហៅចូលជំនុំជម្រះសារជាថ្មីពីរឿងក្តីបង្ហាញរូបអាក្រាតរបស់តារាចម្រៀងវ៉ានីឡាពីជនជាប់ចោតជាអតីតគូដណ្ដឹងនៅថ្ងៃទី31ខែកក្កដាម្សិលមិញនេះត្រូវបានសាលាអ៊ូទ័រសម្រេចលើកពេលប្រកាសសាលក្រមនៅថ្ងៃទី31ខែសីហាខាងមុខនេះតាមការប្រាប់មកកាន់សារព័ត៌មានវ៉ានីឡាបានឲ្យដឹងថាជនជាប់ចោតគួយសន្តិសុខមិនបានបង្ហាញខ្លួនក្នុងសវនកម្មនោះទេគ្រាន់តែមានការចូលរួមជំនួបដោយមេធាវីរបស់ខ្លួនកញ្ញាក៏បានបន្ថែមទៀតថាចំពោះការជំនុំជម្រះសារជាថ្មីនេះត្រូវបានមេធាវីរបស់នាងបានលើកឡើងពីដំណើរការក្តីនៅតុលាការកំពូលគណៈដានាងជាដើមមិនដឹងមិនបានដឹងនិងមិនបានទទួលការកោះអញ្ជើញឲ្យចូលបំភ្លឺណាមួយទាល់តែសោះពីសំណាក់តុលាការកំពូលដូច្នេះព្រះរាជអាជ្ញានៃមហាអយ្យកាអមស្លាឧទ័របានសម្រេចលើកពេលជំនុំជម្រះនឹងការប្រកាសសាក្រមនៅចុងខែសីហាប៉ុន្តែមេធាវីរបស់នាងបានស្នើសូមឲ្យរក្សាទុកការសម្រេចរបស់ស្លាឧទ័រនៅសេចក្តីសម្រេចដែលសាលាដំបងរាជធានីភ្នំពេញប្រកាសសាក្រមហើយកាលពីរសៀលថ្ងៃទី15ខែសីហាឆ្នាំ2017ដោយផ្ដន្ទាទោសជនជាប់ចោតដាក់ពន្ធនាគាររយៈពេល1ឆ្នាំនិងបង្គាប់ឲ្យសងសំណងជំងឺចិត្តដល់ដើមម្ដងចំនួន200លានរៀលជាគូបញ្ជាក់ផងដែរថាជនជាប់ចោតគួយសន្តិសុខត្រូវបានចាប់ប្រកាន់ពីបទហិង្សាដោយចេតនានិងចែកចាយរូបភាពអអភាសប្រព្រឹត្តនៅរាជធានីភ្នំពេញកាលអំឡុងឆ្នាំ2016តាមមាត្រា217នៃក្រមព្រហ្មទណ្ឌនិងមាត្រា38និងមាត្រា39ច្បាប់ស្តីពីការបង្ក្រាបអំពើជួញដូរមនុស្សនិងអំពើអាជីវកម្មប្រភេទចាតទៅទៅនឹងអត្ថបទទាំងពីរនេះក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណសូមគោរពលា